ជាលោកមានកៅទឹកហ្នឹងមានខ្សាច់មានអីហ្នឹងមានតយោខ្ញុំមកធ្វើអីលោកហ្នឹងអានេះខ្ញុំយកមកធ្វើពិសោធន៍លំនឹងមួយទៀតលំនឹងមួយទៀតលោកលំនឹងរបស់កៅផ្អៀងយើងដាក់កៅឲ្យផ្អៀងទៅតើវាមានលំនឹងអូកៅដាក់ផ្អៀងឲ្យវាឈរបានទៀតដាក់ឲ្យផ្អៀងនៅលើតុហ្នឹងតែយើងអាចធ្វើឲ្យវាយើងអាចធ្វើឲ្យវានឹងនឹងបាននៅលើតុធ្វើឲ្យវានឹងនឹងតែម្ដងណាចុះអាហ្នឹងយើងមិនបាច់ដាក់ទឹកដាក់អីព្រោះវាហ្នឹងយើងដាក់ទឹកបន្តិចដែរដើម្បីឲ្យវាធ្ងន់បន្តិចណាអូតែមកកែចុះមកកែទៅទេយើងដាក់បានទេព្រោះបើកែទៅទេយើងដាក់អត់បានទេណាដាក់ចឹងតែយើងទំនវាស្រាលវិញណាចឹងនៅក្នុងនេះយើងមានកែហ្នឹងបាទណាហើយនេះខ្សាច់ខ្សាច់ហ្នឹងហើយវាទឹកហើយនឹងមានតយោជិតតយោនឹងយកមកធ្វើតយោនេះមួយតយោនេះគឺសម្រាប់ប្រើការសម្រាប់ផ្លុំខ្សាច់ចេញយើងដាក់ខ្សាច់ហើយយើងផ្លុំវាចេញទៀតផ្លុំចេញគឺយើងផ្លុំតាមនេះដើម្បីយកខ្សាច់ចេញណាអូគេបាទហើយខ្ញុំនឹងធ្វើឲ្យឃើញកែវហ្នឹងឲ្យវាមានលំនឹងនៅលើតុណាមិនមែនដាក់ចឹងទេដាក់ចឹងមិនដាក់ចឹងទេដាក់ផ្អៀងវាឃើញទេអូដាក់ផ្អៀងចឹងគ្រូសាអាចធ្វើឲ្យវាអាចធ្វើបានទេខ្ញុំហៅធ្វើបានជឿជាក់ថាអាចដាក់បានអត់ណាយើបើយើងផ្អៀងកែវតាខ្ញុំគិតថាមិនអាចទេមិនអាចទេមកមួយចឹងក្នុងនេះទឹកវាជាអង្គធាតុនេះដាក់ទៅអង្គធាតុទៅផាច់ទៅបាត់ចឹងចឹងក្នុងនេះដាក់តិចតិចទៅណាបន្តិចបានណាហើយបើផាត់គឺយើងដាក់ដាក់ខាញ់ដាក់ខាច់ដាក់ចូលក្នុងកែវមែនដាក់ទេយើងដាក់ខាងក្រៅណាដាក់ខាងក្រៅហ៎ហើយដាក់ខាងក្រៅហ្នឹងដាក់ផ្នែកបានណាចាក់ហើយសាច់ហ្នឹងជួបបើយើងមិនបាច់ដាក់ខ្សាច់យើងដាក់ជាប់ដែរណាយើងមិនបាច់ដាក់ខ្សាច់យើងដាក់ជាប់ដែរអត់ដាក់ខ្សាច់យើងពិបាកធ្វើឲ្យវាជាប់តែយើងដាក់ឲ្យវាបាក់អូទីបជាងនេះហ្នឹងបាក់បាក់ឲ្យវាជាប់តែយើងដាក់ចឹងទៅហើយយើងដាក់ស្អៀងវាមានលើខ្សាច់ហ្នឹងអូយដាក់ទៅជាប់មែនគឺជាប់ណាខ្ញុំឆ្ងល់ចឹងខ្ញុំថាជាប់ដោយសារអីម៉ាខ្ញុំឆ្ងល់ជាប់ដោយសារអីជាប់ដោយសាច់ហ្នឹងបងសាច់ហ្នឹងថាបើមិនដាច់ដាក់ខ្សាច់ជាប់ឬអត់បាទជាប់ចាឥឡូវយើងដាក់ទៅយើងដាក់ខ្សាច់មិនថាដាក់បើមិនដាក់ខ្សាច់ដាក់អត់ជាប់ទេបាទចាឥឡូវយើងសាកល្បងយកខ្សាច់នឹងចេញតែខ្សាច់នឹងវាមានអតិពលឲ្យធ្វើឲ្យវាមានលំនឹងនឹងបានអត់ណាខ្ញុំយកនេះផ្លុំទៅផ្លុំវាផ្លុំវាចេញផ្លុំខ្សាច់នឹងចេញណាកុំឲ្យប៉ះតុកបានបានអស់ខ្សាច់ទៅអស់ខ្សាច់ហ្នឹងចឹងនិយាយថាខ្សាច់ហ្នឹងវាចាំបាច់សម្រាប់ធ្វើឲ្យកាយនឹងមានលំនឹងហ៎អត់ទេលោកអត់ទេណាតែអត់ព្រោះយើងធ្វើអស់យើងដកខ្សាច់ចេញហើយវានៅតែរក្សាលំនឹងរបស់វាដែរឆ្ងល់តែហេតុអីបានគ្រូដាក់ខ្សាច់ហ៎ដាក់ខ្សាច់ហ្នឹងថាវាដាក់ខ្សាច់ហ្នឹងយើងគ្រាន់តែថាឲ្យវាជួយដបងបន្តិចណាជួយក្នុងការរកចំណុចចម្រោះក្នុងជួយវាឲ្យវានឹងតែយើងដាក់ទៅឲ្យវានឹងហ្នឹងហ្នឹងចឹងយើងអាចដកវាចេញបានមានន័យថានឹងវាដូចជា
ដូចតែជំនួយសម្រាប់ឲ្យវាមានហ្នឹងអញ្ចឹងណាតែយើងអាចដកវាចេញទៅវានៅតែមានលំនឹងដដែលអញ្ចឹងខ្ញុំឆ្ងល់អត់កើវានឹងថាហ្នឹងហ្នឹងថាអីអញ្ចឹងយើងនេះពីលំនឹងណាបាទពីលំនឹងយើងថាកើនេះវាមានទីប្រជុំជំនួយរបស់វាមួយនៅក្នុងកើនៅក្នុងកៅហ្មងនៅក្នុងកៅទីប្រជុំជំនួយរបស់វាហើយដែលយើងដាក់ទឹកនេះគឺដើម្បីបញ្ចុះទីជំនួយរបស់វាចុះទីប្រជុំជំនួយរបស់វាឲ្យនៅឲ្យនៅទៀតបន្តិចអូនៅទៀតបន្តិចដើម្បីរក្សាជំនួយរបស់វាអាចឲ្យមានលំនឹងបាទហើយបើសិនណាយើងអត់ដាក់ទឹកទេទីប្រជុំជំនួយរបស់វាអាចនៅខ្ពស់យ៉ាងទៅយើងពិបាកនឹងធ្វើឲ្យមានលំនឹងអូចឹងទឹកនឹងមានសារៈសំខាន់ចឹងចឹងលំនឹងហ្នឹងយើងអាចប៉ះឲ្យបានទេហ៎អត់បានទេតែគិតថាប៉ះបន្តិចគឺវាវល់មកវាវល់ណាអូវាវល់នេះចំណុចត្រូវអញ្ចឹងវាវាការមានកម្លាំងមួយដូចទម្ងន់របស់ទឹកហ្នឹងទម្ងន់របស់ទឹកហើយនឹងកាយហ្នឹងកាលណាទឹះនៃទម្ងន់ហ្នឹងវាមិនកាត់តាមចំណុចត្រូវខាងបាតហ្នឹងទេបាទគឺវាអត់មានលំនឹងដួលតែមានដួលតែម្ដងចាលំនឹងនេះគេហៅថាលំនឹងមិនទប់ទេទម្ងន់កាលណាប៉ះបន្តិចក៏វាធ្វើឲ្យអាទម្រររបស់ទម្ងន់របស់កាយហើយទឹកហ្នឹងវាងាកខុសពីចំណុចត្ររបស់វាខុសពីចំណុចទម្រហ្នឹងអញ្ចឹងកាយហ្នឹងវាឈរបានដោយសារតែយើងមើលទីប្រជុំមុនវាទៅកាត់តាមចំណុចទម្រតែម្ដងណាអូអញ្ចឹងបើវាងាកបន្តិចងាកបន្តិចអត់បានទេព្រោះខ្ញុំអញ្ចឹងវាអាចមើលគូហ្នឹងយឺមសាក់គូកាយហ្នឹងមួយមើលគូកាយមួយគូកាយមានទឹកណាបាទបាទញ៉ាំវាគាក់ច្បាស់ណានឹងចាត់ទុកទឹកហ្នឹងណាអាទឹកអញ្ចឹងទីជំនួយគូនេះគូនេះឡង់តុកមួយមកឡង់តុកបន្ទាត់នេះនិយាយថាទីប្រជុំជំនួយនៅធម្មតាទីប្រជុំជំនួយរបស់ទឹកហើយនឹងកាយហ្នឹងខ្ញុំគិតថាហើយនៅកន្លែងនេះនៅទីជំនួយរបស់វាគឺនៅម្ដងទៅនេះណាអូមកថាវានៅទីទាំងហ្នឹងណាចាហ្នឹងទីជំនួយអញ្ចឹងទីជំនួយវាបង្កើតបានទៅជាវិកតជំនួយមួយអញ្ចឹងណាបាទថាវិកតជំនួយកាត់តាមនេះទៅនេះមិញហ៎បាទបាទយ៉ាងណានេះគឺទីប្រជុំទម្ងន់របស់វាអញ្ចឹងអានេះគឺទម្ងន់តែ W អាទម្ងន់ណាវាតែទម្ងន់ហើយជាសីណាគូសីហ៎សីនេះគឺនៅត្រង់នេះណាគឺនៅត្រង់ចំណុចហ្នឹងគឺទីប្រជុំទម្ងន់របស់កាយហើយនឹងទឹកណាចូលចំណុចទម្រកាយហើយគេវាមានចំណុចត្រង់នេះណាចំណុចត្រង់នេះតុកនេះក៏មានអំពើទៅលើកាយនឹងដែរណាតែចំណុចត្រហ្នឹងគឺកាត់តាមទីជំនួនវិញណាកាត់ណាចានេះគឺប្រតិកម្មនេះຕົកចាដូចចំណុចរបស់វាគឺត្រង់កន្លែងហ្នឹងគឺយើងថាចំណុចអូចាស់ចាយើងឃើញថាទោះជាអានេះអែអែជាប្រតិកម្មប្រតិកម្មរបស់ຕົកមានអំពើទៅលើកាយចាអែហើយនឹង W នេះមានស្មារតីរត់កាត់ទៅតាមចំណុចតម្រនេះ
ណាកតាយមិនដូចចម្រអញ្ចឹងកាលណាកម្លាំងនឹងដែលកតាយមិនដូចចម្រហ្នឹងគឺបានធ្វើឲ្យវាមានលំនឹងមានលំនឹងអញ្ចឹងមកយើងប៉ះបន្តិចបើប៉ះដល់បន្តិចគឺសេនេះវាផុតតែហ្នឹងហ៎ប៉ះដល់បន្តិចអានេះអាសេនេះងាកមកដែរអញ្ចឹងវាអាចខុសអូណាវាអាចងាកខុសពីចំណុចត្រចំណុចត្រអូនេះគឺអាចកាត់ឲ្យមានចំណាត់អញ្ចឹងធ្វើឲ្យកាយនេះរលំបានអញ្ចឹងបានលំនឹងគេហៅលំនឹងមិនសុខអញ្ចឹងលំនឹងនេះយើងអត់អាចប៉ះវាបានទេគេ